បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូនអស់លោកស្រីនៅអត្ថបទថ្មីមួយទៀតបាទមុននឹងចូលទៅដល់អត្ថបទ Channel Server ក៏សូមឲ្យប្រិយមិត្តទាំងអស់ជួយ Subscribe នៅ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តពី Channel Server ផងដែរបាទកុំឲ្យខាតពេលយូរយើងចូលមកដល់អត្ថបទរបស់យើងវិញតែម្ដងបាទលោកដូណាល់ត្រាំគំរាមដំឡើងពន្ធលើទំនិញទាំងអស់របស់ចិនបាទចង់ដឹងថាអត្តន័យយ៉ាងណាយើងទៅតាមដានទស្សនាទាំងអស់គ្នាបាទលោកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានថ្លែងថាលោកមានឆន្ទៈនៅក្នុងការដំឡើងពន្ធលើទំនិញទាំងអស់របស់ចិនដែលបាននាំចូលមកអាមេរិកទំនិញដែលចិនបាននាំចូលទីផ្សារអាមេរិកក្នុងឆ្នាំ2017គឺមានប្រមាណជាង500,000,000 ដុល្លារលោកបញ្ជាក់ដូច្នេះក្នុងកិច្ចសម្ភាសជាមួយ CNBC ដែលត្រូវផ្សាយចេញផ្សាយនៅថ្ងៃទី20ខែកក្កដានេះលោកអះអាងថាការដំឡើងពន្ធនេះគឺមិនមែនជារឿងនយោបាយឡើយប៉ុន្តែលោកធ្វើដើម្បីផលប្រយោជន៍អាមេរិកលោកចោទថាចិនបានកេងចំណេញពីអាមេរិកអស់រយៈពេលជាយូរមកហើយលោកដូណាល់ត្រាំបាននិយាយសម្ដៅទៅកាន់ប្រទេសចិនយ៉ាងដូចនេះថាខ្ញុំមិនចង់ឲ្យពួកគេភ័យខ្លាចនោះទេខ្ញុំចង់ឲ្យពួកគេធ្វើបានយ៉ាងល្អខ្ញុំពិតជាចូលចិត្តប្រធានាធិបតីស៊ីជីងពីងប៉ុន្តែវាគឺអយុត្តិធម៌ណាស់បាទគួររំលឹកដែរថាកាលពីដើមខែកក្កដានេះអាមេរិកបានដំឡើងពន្ធ 25% ទៅលើផលិតផលបច្ចេកវិទ្យានិងគ្រឿងយន្តរបស់ចិនដែលមានតម្លៃ34,000,000 ដុល្លារបន្ទាប់មកនៅថ្ងៃទី10ខែកក្កដាអាមេរិកបានដាក់បញ្ចូលទំនិញនាំចូលរបស់ចិនដែលមានទំហំទឹកប្រាក់200,000,000 ដុល្លារបន្ថែមទៀតត្រូវដំឡើងពន្ធនៅត្រឹមខែកញ្ញាឆ្នាំ2018ខាងមុខនេះវិធានការនេះគឺបានធ្វើឲ្យចិនមានប្រតិកម្មយ៉ាងខ្លាំងដោយបានចាប់វិធានការតបវិញផងដែរហើយចោទថាគម្រោងនេះនឹងធ្វើឲ្យខូចខាតដល់ប្រព័ន្ធអង្គការពាណិជ្ជកម្មពិភពលោកនិងសកលពហុបនីយកម្មផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់ការតាមដានអរគុណជម្រាបលា